คมคณะประชารีรีทั้งไงนี้ยังบักหัดกาบกจำนวนเมียนเลขบุญต้องหนึ่งปีกต้องเมียนตราตกลมหัดตีมวยនៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតប1ទំព័រទី26ត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនលំហាត់នេះកូនត្រូវបំពេញចំនួនដាក់នៅក្នុងប្រអប់ដោយមុខធាគណនាតាមលំនាំគំរូកូនមើលលំហាត់កូននេះទាំងអស់គ្នា3 + 4 ស្មើ7 30 + 40 ស្មើ70ហេតុអីបានជាអ្នកគ្រូដឹងថាស្មើ70កូនមើលទាំងអស់គ្នា3 + 4 ស្មើ7កន្លែងនេះ3 + 4 ស្មើ7ដដែលតែមានសូន្យថែមមួយទៀតពីព្រោះនៅខាងក្រោយលេខ3គឺមានលេខ01នៅខាងក្រោយលេខ4មានលេខ01ដូចនេះយើងត្រូវដាក់លេខ01នៅខាងក្រោយលេខ7ដូចគ្នាកូនមើលបន្តទៀត300 + 400 ស្មើ700 3 + 4 ស្មើ7ហើយមានលេខ02នៅខាងក្រោយលេខ7ពីព្រោះនៅខាងក្រោយលេខ3គឺមានលេខ02នៅខាងក្រោយលេខ4គឺមានលេខ02កូនមើលបន្តទៀត3000 + 4000 ស្មើ7000ហេតុអីបានជាអ្នកគ្រូដឹងថា3000 + 4000ស្មើ7000ពីព្រោះ3 + 4ស្មើ7ដដែលហើយនៅខាងក្រោយលេខ3គឺមានលេខ03ដងនៅខាងក្រោយលេខ4គឺមានលេខ03ដងដូចនេះយើងត្រូវសរសេរលេខ03ដងដាក់នៅខាងក្រោយលេខ7ដូចគ្នាចំពោះលំហាត់ផ្សេងទៀតដែលនៅសល់កូនកូនត្រូវធ្វើវាដោយខ្លួនឯងដោយធ្វើតាមមុខធាគណនាតាមលំនាំគំរូលំហាត់នេះកូនត្រូវបំពេញចំនួនដាក់នៅក្នុងប្រអប់រួចគណនាផលបូកកូនមើលលំហាត់នេះទាំងអស់គ្នាសៀវភៅម្ដុំនេះគឺមានចំនួន4776ក្បាលហើយសៀវភៅទាំងនេះវិញមានចំនួន75ក្បាលយើងត្រូវដាក់ចំនួនសៀវភៅទាំងពីរដុំនេះនៅក្នុងតារាងតម្លៃលេខតាមផ្ទង់4776គឺមាន4700716រៀល4យើងដាក់នៅក្នុងខ្ទង់ពាន់7យើងដាក់ក្នុងខ្ទង់100 7យើងដាក់ក្នុងខ្ទង់10 6យើងដាក់ក្នុងខ្ទង់រៀល75មាន715រៀល7យើងដាក់ក្នុងខ្ទង់10 5យើងដាក់ក្នុងខ្ទង់រៀងយើងចាប់ផ្ដើមធ្វើប្រមាណវិធីបូកទាំងអស់គ្នា6 + 5 ស្មើ11យើងសរសេរលេខ1ត្រាទុក1 1 + 7 ស្មើ8 8 + 7 ស្មើ15យើងសរសេរលេខ5ហើយត្រាទុក1 1 + 7 ស្មើ8 4មិនមានអ្វីបូកយើងសរសេរលេខ4ឥឡូវយើងបំពេញចំនួនសៀវភៅដាក់នៅក្នុងប្រអប់រួចគណនាផលបូកវិញម្ដង4776បូក75យើងបូកលេខនៅក្នុងខ្ទង់រៀងមុនដូចគ្នា6 + 5ស្មើ11យើងសរសេរលេខ1ហើយត្រាទុក1 1 + 7ស្មើ8 8 + 7ស្មើ15យើងសរសេរលេខ5ហើយត្រាទុក1 1 + 7ស្មើ8 4មិនមានអ្វីបូកយើងសរសេរលេខ4ដូចនេះ4776បូក75ស្មើនឹង4851នៅពេលដែលយើងកណនាផលបូករួចហើយកុំភ្លេចបំពេញចំនួនសៀវភៅសរុបដាក់នៅក្នុងប្រអប់មួយនេះដូចនេះចំនួនសៀវភៅសរុបគឺ4851ក្បាលចំពោះលំហាត់ផ្សេងទៀតដែលនៅសល់កូនកូនត្រូវធ្វើវាដោយខ្លួនឯងហើយធ្វើតាមលំនាំដូចដែលអ្នកគ្រូបានធ្វើបើកូនមិនទាន់មានសៀវភៅលំហាត់ទេ
Con ai prap mạ pa, ai tiến dọc bì website rồi bọc cửa xuống áo prung dụng bì chôn nâng cảnh lá, rứ xong bộ quạt tình bì bần nạ kia đại nơi các bài phía rồi bọc con.